អំពីការដាក់ឲ្យដំណើរការសេវាផ្ដល់ព័ត៌មានសុខភាពដី QR code នៅតាមប៉ាននេះការពិសនបានសម្រាប់គឺដៅឆ្នាំ2018ចូល2019ដែលយើងត្រូវអនុវត្តនិយាយមែនទេដំណើរការនេះនឹងមានប្រកាសរួមរបស់ក្រសួងដែនដីនិងក្រសួងសេដ្ឋកិច្ចនិងអរិយធម៌នៃ24ធ្នូហើយមុននឹងថ្ងៃបផាត់ពីទុកចោលយូរតរខ្ញុំលើបញ្ហានេះទៅក៏មន្ត្រីនៅក្នុងក្រសួងសេដ្ឋកិច្ចអរិយធម៌ក៏យកជូនឯកឧត្តមកិច្ចការវិជាអហត្ថលេខាព្រះខ្ញុំអន្តរិកាមុនហើយអន្តរិកាក្រោយដោយសារនេះជាការព្រៀងដើមចេញពីសູ່យើងទូយើងត្រូវអញ្ចឹងយើងដាក់ឲ្យអនុវត្តថ្ងៃទី1ខែមករាថ្ងៃ1យើងចាប់ផ្ដើមអនុវត្តអញ្ចឹងយើងបើប៉ុណ្ណេះកុំទៅស្កេនព្រះប្រាអស់លុយអំពើក៏យើងមើលអញ្ចឹងព័ត៌មានដឹងក្បាលដីអត់អស់លុយទេលោដថាទៅមួយចំណុចទៀតចង់ដឹងថាក្បាលដីហ្នឹងមានដាក់បន្ទុកនៅក្នុងធនាគារណាក្នុងអាបងលុយ 20,000 ណាបងលុយ 20,000 ណាប៉ុន្តែបងប្អូនសាកតិចតិចទៅគ្រាន់បានថុំសុយមិនដបងថ្ងៃមួយហ្នឹងបងប្អូនសាកហើយបាន 20,000 ធ្វើយ៉ាងដូចនេះលឿនបើមិនដូច្នេះទេគាត់ចង់បញ្ជាក់ថាគាត់នឹងចង់មើលថាដីហ្នឹងវាមែនទេនឹងអត់បាននឹងមែនទេនឹងអត់ឲ្យយើងបញ្ជាក់ឲ្យយើងបញ្ជាក់គ្នាអត់សាំងទៅមកស្ទះចរាចរណ៍ទៅមកព្រឹកបានទៅមើលបានទៅដល់នៅជួបមិត្តភ័ក្ដិទៅកាហ្វេខែបរិយកញ្ចប់បើចំណន់មួយទៀតមកវិញជួបអ្នកនេះអ្នកនោះមកទៅនឹងវិលល្ងាចថាទៅចាំនោះតែចាំមន្ត្រីសុរយោដីនោះពុកហើយអស់លុយមកវិញពុំសិតផ្សៃបរិយហើយពុំសិតស្រាទៅហៅគេដាក់បតុកងំមកខូនតែឈ្មោះយើងទៀតនេះអស់លុយកាន់តែច្រើនបើធ្វើសេវាគាត់តែមើលអញ្ចឹងហើយចូលទៅមើលព័ត៌មានលម្អិតបង់20,000ចូលរត់ចំណេញណាបាទចំណេញអញ្ចឹងពួកយើងសាករងថ្ងៃមួយទៅដល់ភាសាបាទតាមមិនមកហើយបានមកទុយហើយបានមកទុយហើយមកពួកឯងបានកម្មសិទ្ធិហ្នឹងប៉ុន្តែនេះបានកម្មសិទ្ធិដែលមាន QR code បានកម្មសិទ្ធិដែលអត់បានបោះ QR code យើងនឹងធ្វើរួចហើយយើងនឹងដោយើងដោតាទេដោឲ្យត្រឡប់មកវិញមិនយកកម្រៃទេដោដើម្បីឲ្យជាប់ជាមួយនឹង QR code ដែលជាបានកម្មសិទ្ធិយើងធ្វើថ្មីបាទនេះគឺជាគោលដៅហើយខ្ញុំគិតមើលថា7លានក្បាលដី7លានក្បាលដីមានន័យថា7លានបាត់7លានបាត់អ្នកចង់សេវាយ៉ាងហោចក៏មួយថ្ងៃបាន100,000នេះបាន100,000អ្នកមើលបាទអញ្ចឹងបាន100,000 100,000គុណនឹង20,000គុណទៅបាទវាបានច្រើនដែរយូរយូរទៅយើងដូរអត់បានចាក់ដាក់មកអត់បានថ្មីយូរយូរ
ចេះតែពីមើលចេះតែលុយចូលចេះតែលុយចូលហើយសេវាហ្នឹងច្បាស់ហើយគាត់ចង់ច្បាស់ដែរថារបស់គាត់ហ្នឹងត្រឹមត្រូវវាអស់បាទនេះគឺជាការធានាអាហារផងសុខភាពផងហើយការផ្ដល់សេវានេះគឺល្អប្រសើរហើយក្រៅពីនេះយើងរុញប្រព័ន្ធការប្រើប្រាស់តាមប្រព័ន្ធអេឡិចត្រូនិកឲ្យបានគ្រប់នយោបាយឋានទាំងអស់និងអគ្គនាយកលើគ្រប់បញ្ហាទាំងអស់កុំឲ្យមានការលំបាកកុំឲ្យមានការបាក់ដល់យើងថ្នាក់ឲ្យរុញឲ្យទៅរដ្ឋបាលថ្នាក់ក្រមជាតិឲ្យគាត់ជួយប្រើប្រាស់ឲ្យគាត់ជួយធ្វើឲ្យចេញមន្តកោឲ្យចេញមន្តកោកុំឲ្យមានការលំបាកកុំឲ្យមានការលំបាកហើយអស់មានពីណាក្រោយដាក់ពីណាដែលដូចអ្វីដែលយើងចង់បាន